អនុញ្ញាតគោរពនឹងជម្រាបសួរអស់លោកស្រីអ្នកនាងកញ្ញាប្រិមត្តទាំងអស់គ្នាជាទីមេត្រីអបអរសាទរស្រីអូនមានផ្ទៃពោះកូនទី2បាត់អបិយដល់ឋានៈប៉ងពលពេទ្យនៅក្នុងចិនចាចង់នឹងថាតើស្រីអូនបានបង្ហាញអារម្មណ៍រំភើបបែបណានោះឥឡូវយើងតាមដានព័ត៌មានលម្អិតទាំងអស់គ្នា អ្នកនិយមលេងបណ្ដាញសង្គមជឿជាក់ច្បាស់ថាពិតជាស្គាល់អ្នកនាងស្រីអូនដែលជាស្ត្រីមួយរូបមានភាពល្បីល្បាញនៅលើ ពិតណាស់បើទោះបីខ្លាយជាបុគ្គលល្បីនិងមានលុយច្រើនប៉ុន្តែបើក្រឡេកទៅមើលជីវិតឯកជនរបស់តារា Facebook រូបនេះនាងមិនសូវជាប្រើជីវិតហ៊ឺហាស្លៀកពាក់លុយឆាយប៉ុន្មានឡើយម្យ៉ាងវិញទៀតអ្នកនាងស្រីអូនក៏មិនសូវបង្ហាញមុខមាត់បងប្អូនផ្សេងៗនៅលើបណ្ដាញសង្គមក្រៅពីប៉ាម៉ាក់ប៉ុន្តែមុននេះបន្តិចនាងបានបង្ហោះរូប ជាការអបអរថ្ងៃកំណើតប្អូនស្រីជីដូនមួយដែលទើបឈានចូលវ័យ26ឆ្នាំហើយអ្វីដែលធ្វើឲ្យមហាជនអបអរជាមួយអ្នកនាងថែមទៀតនោះអ្នកនាងបានបង្ហោះនៅរូបភាពដែលនាងពពោះកូនទី2អមជាមួយនឹងពាក្យពេចន៍បែបនេះថាស្រីតូចមានប្អូនហើយសង្ឃឹមចង្ការវីមាត់បេះដូងដូចគ្នាតែមុខដូចម៉ែវិញណាកូន កុំឲ្យម៉ែពពោះ9ខែ10ថ្ងៃមុខឪទាំងអស់អញ្ចឹងពេកម៉ាក់ម៉ាក់ណាអញ្ចឹងខ្លះដែរសំខាន់កូនស្រីតាមឪជាងតាមម៉ែទៀតបន្ទាប់ពីទទួលដំណឹងថាស្រីអូនបានពពោះកូនទី2នោះមានហ្វែនៗក៏ដូចជាមហាជនជាច្រើនចូលរួមអបអរសាទរចំពោះអ្នកនាងគ្រប់គ្នាតែម្ដង ចាចូលរួមអបអរសាទរផងពេលនេះថាកែស្រី អ្នកនាងស្រីអូនគឺពពោះកូនទី2ហើយមិនទាន់ដឹងថាជាស្រីឬក្មួយក៏ប្រុសនោះទេប៉ុន្តែគឺអ្នកនាងក៏បាននិយាយថាឲ្យបានចង្ការវីមាត់បេះដូងទៀតប៉ុន្តែសូមម្ដងនេះឲ្យមានមុខមាត់កាត់មរោគម្ដាយខ្លះដោយសារតែកូនស្រីច្បងគឺដូចប៉ាប៉ាខ្លាំងមែនទែនចាអរគុណបងប្អូនទាំងអស់គ្នាតេតងជាមួយនឹងព័ត៌មាននេះដែរក៏សូមបញ្ចប់តែត្រឹមនេះសូមអរគុណសូមគោរពលា